លិនក្រពុំនេះហើយត្រនំអូដំតាំងពីកំណើតអោភ្នំទឹកធំតំបន់សម្រាប់ទេសចរអន្លង់ថ្ងៃល្អខំរឿងសៃស្រុកខាងកើតស្រុកកំពង់ត្រាចកំពតដូចច័ន្ទពេញកណើតនិរដីឆាយឆាបង្កើតកន្លែងកំសាន្តមានអាងរុំភ្នំបនោរុំស្ពានរស័យចំវិញដល់ព្រៃបនភ្នំរមណីយដ្ឋានដំបន់ធម្មជាតិស្អាតទៀតបំប្រងថ្កានថ្កើងប្រៀបសួរគីថាគ្រប់ប្រានចង់មកទេសនាបើស្រឡាញ់ជាតិមិនឃ្លាតត្រូវស្គាល់ទឹកដីធម្មជាតិប្រឹកប្រៃសពអ្វីធនធានខេមរាមរគីមរគីពូធាបស័យបង្សារែកត្បូងបបតាអង្គចាប្រសាបុរាទុលដែរភពផែនរះសាងស្នេហាអូនជាបបាផ្កាដងជាប់នៅតាមព្រំរំដួលជាប់មេរិទ្ធផ្លាច់សាយក្លិនក្រពុំនេះហើយត្រនំអូដំតាំងពីកំណើតអោភ្នំទឹកធំតំបន់សម្រាប់ទេសចរអន្លង់ថ្ងៃល្អខំរឿងសៃស្រុកខាងកើតស្រុកកំពង់ត្រាចកំពតដូចច័ន្ទពេញកណើតនិរដីឆាយឆាបង្កើតកន្លែងកំសាន្តបំប្រងថ្កានថ្កើងប្រៀបសួរគីថាគ្រប់ប្រានចង់មកទេសនាបើស្រឡាញ់ជាតិមិនឃ្លាតត្រូវស្គាល់ទឹកដីធម្មជាតិប្រឹកប្រៃសពអ្វីធន់